អញ្ចឹងនៅពេលដែលយើងឆ្លោះគ្នាអ្នកនរគ្នាកុំព្យាយាមចេញពីគ្នាព្យាយាមចូលមកនិយាយពីគ្នាវិញស្នេហាខ្ញុំផ្ទាល់ពេលខ្ញុំឆ្លោះគ្នាខ្ញុំនៅទល់មុខគ្នានិយាយគ្នាហ្មងថាបើឯងធ្វើអញ្ចឹងខ្ញុំអត់សប្បាយចិត្តយើងឆ្លោះគ្នាអីយើងអត់សប្បាយចិត្តរឿងអីយើងនិយាយប្រាប់គ្នារឿងហ្នឹងកុំរបៀបខឹងគ្នាងក់ងល់គ្នាចេញពីគ្នាហ្នឹងគឺឆាប់បែកគ្នាស្លាញ់គ្នាពីរនាក់អត់មានណាគេយល់ច្បាស់ជាងយើងពីរនាក់ទេឆ្លោះគ្នាកុំទៅសួរមិត្តភ័ក្តិកុំទៅសួរណាគេរឿងតិចតួចក្តីធំក្តីបើកចិត្តនិយាយគ្នាអត់មានអីខ្លាំងជាងការបើកចិត្តនិយាយគ្នាទេបាទយើងយល់ពីគ្នាកាន់តែខ្លាំងទៅខ្លាំងទៅ រាល់ថ្ងៃឃើញថាបងមីគឺ pink មែនតើស្នេហាគេមើលមកពីណាគេចង់បានស្នេហារបៀបអញ្ចឹងសំបីខ្ញុំក៏ដោយខ្ញុំក៏ឃើញអញ្ចឹងដែរវាមានកត្តាអីខ្លះដែលធ្វើឲ្យយើងចុះសម្រុងគ្នាយើងអាចនៅជាមួយគ្នាបានយើងអាចស្រឡាញ់គ្នាបានយើងអាចទុកចិត្តគ្នាបានយើងអត់សូវហួងហែងគ្នាយើងអត់សង្ស័យគ្នាសូមអញ្ជើញ បើយើងចង់យល់ពីគ្នាកាន់តែច្រើនណានិយាយទៅអ្នកនរគ្នាពេលអ្នកនរគ្នាស្រឡាញ់គ្នាតែងតែមានរឿងឆ្លោះហើយត្រូវអញ្ចឹងនៅពេលដែលយើងឆ្លោះគ្នាអ្នកនរគ្នាកុំព្យាយាមចេញពីគ្នាព្យាយាមចូលមកនិយាយពីគ្នាវិញពូខ្ញុំបើរឿងបើស្នេហាខ្ញុំផ្ទាល់ពេលខ្ញុំឆ្លោះគ្នាខ្ញុំនៅទល់មុខគ្នានិយាយគ្នាហ្មងថាខ្ញុំអត់សប្បាយចិត្តបើឯងធ្វើអញ្ចឹងខ្ញុំអត់សប្បាយចិត្តយើងឆ្លោះគ្នាអីយើងអត់សប្បាយចិត្តរឿងអីយើងនិយាយប្រាប់គ្នារឿងហ្នឹងកុំរបៀបខឹងគ្នាងក់ងល់គ្នាចេញពីគ្នាហ្នឹងគឺឆាប់បែកគ្នាដល់ពេលយើងនិយាយថាបងអត់ចូលចិត្តនេះអូនអត់ចូលចិត្តនេះអញ្ចឹងយើងដឹងហើយថាម្នាក់សង្ស័យយើងអត់ចូលចិត្តអញ្ចឹងអញ្ចឹងយើងកុំធ្វើហើយដល់ពេលខ្ញុំនិយាយទៅគាត់ក៏អត់ធ្វើដែរយើងក៏អត់ធ្វើអញ្ចឹងយើងចាប់ដៃគ្នាបានគឺស្រួលហើយអត់សូវមានរឿងឈ្លោះទេអ្នកគ្នាពីមួយថ្ងៃទៅតាមពីមួយថ្ងៃទៅមួយថ្ងៃអ្នកគ្នាស្រឡាញ់គ្នាកាន់តែខ្លាំងយល់ពីគ្នាកាន់តែខ្លាំងហ្មងស្រឡាញ់គ្នាពីរនាក់អត់មានណាគេយល់ច្បាស់ជាងយើងពីរនាក់ទេឆ្លោះគ្នាកុំទៅសួរមិត្តភ័ក្តិកុំទៅសួរណាគេថាបើសួរពេលសួរថាអ្នកខ្លះសួរភ័ក្រទៅឲ្យយល់ឲ្យដឹងអញ្ចឹងណាអាហ្នឹងយើងសួរបានតែបើសួរថាអញគួរបែកគ្នាអត់អញគួរត្រូវគ្នាអត់អាហ្នឹងយើងឯងយើងអ្នកសម្រេចចិត្តខ្លួនឯងឯងខូចចិត្តក៏ខ្លួនឯងក្តីសុខក៏ខ្លួនឯងមិត្តភ័ក្តិអត់បានចូលមកមានក្តីសុខមួយយើងឯងអញ្ចឹងអត់មានអ្នកពេលស្រឡាញ់គ្នាមានរឿងអីនិយាយគ្នារឿងតិចតួចក្តីធំក្តីបើកចិត្តនិយាយគ្នាអត់មានអីខ្លាំងជាងការបើកចិត្តនិយាយគ្នាទេបាទយើងយល់ពីគ្នាកាន់តែខ្លាំងទៅខ្លាំងទៅវាអញ្ចឹង អញ្ចឹងដូចពាក្យគេនិយាយថាក្តីសុខមិនស្ថិតលើមាត់អ្នកដទៃអញ្ចឹងយើងពីរនាក់បើយើងដឹងច្បាស់ខ្ញុំធ្លាប់ជួបស្នេហារបៀបអត់ចុះសម្រុងគ្នាសោះហ្មងរបៀបវាពិបាកយើងព្យាយាមដូចបងមីឯងនិយាយព្យាយាមពេលដែលមានបញ្ហាព្យាយាមចង់និយាយពីរនាក់ប៉ុន្តែគេនោះគេទៅសួរមិត្តភ័ក្តិសួរអីរបៀបស្អប់បំផុតមនុស្សស្រីនៅពេលដែលឆ្លោះគ្នាជាមួយយើងនេះទៅនិយាយដើមយើងប្រាប់មិត្តភ័ក្តិគេចុះឡើងឡើងត្រូវគ្នាទៅដែរវាថោកទៅអញ្ចឹង បើយើងសួរភ័ក្រយើងសួរទៅថាដល់ជុកគ្នាជុកនឹងអីឲ្យមិត្តភ័ក្តិយើងរបៀបនិយាយប្រាប់ថាយើងគួរធ្វើម៉េចធ្វើម៉េចកុំទៅនិយាយសង្សារអញក្រក់ចេះក្រក់ចោះហ្នឹងមិត្តភ័ក្តិយើងចាក់អីអាណាតឲ្យមនុស្សប្រុសណាមកធ្វើបាបមិត្តភ័ក្តិយើង ហ្នឹងហើយ នឹងអញ្ចឹង អញ្ចឹងនេះគឺជា tip ខ្លីៗសម្រាប់ឲ្យបងប្អូនដែលកំពុងតែមានស្នេហាអត់សូវចុះចម្រុងគ្នាអាចយកពាក្យសម្ដីគាត់ទៅគិតបាន ហើយទៅវាមានអីខ្លាំងជាងយើងនិយាយគ្នាឯងកុំឆ្លោះគ្នាហើយអត់និយាយតាតិចទៀតដឹងហើយតិចទៀតគេដឹងហើយបើអត់និយាយហ្នឹងអាណាដឹងមិនថាមនុស្សប្រុសមនុស្សស្រីតើយើងនិយាយគ្នាហើយបើថាអូឥឡូវយើងពងតែខឹងគ្នាកំហឹងរៀងខ្លួនអញ្ចឹងយើងស្ងាត់មួយផ្លែតហើយពេលយើងទៅជាក់ចិត្តវិញយើងត្រូវនិយាយរឿងហ្នឹងកុំទៅជាក់ចិត្តវិញល្អមួយគ្នាធម្មតាតែពេលជួបគ្នាមកលើករឿងហ្នឹងមកនិយាយចឹងជួបគ្នាថ្ងៃហ្នឹងនិយាយតែរឿងថ្ងៃហ្នឹងបានរឿងថ្ងៃមុខទៅបាច់និយាយហើយដល់ពេលដែលយើងអត់ចង់និយាយគ្នានៅពេលដែលយើងកំពុងតែខឹងគ្នាឆេះឆាវហ្នឹងអត់និយាយគ្នាOK ដកឃ្លាម្នាក់បន្តិចហើយតែជាក់ចិត្តវិញមកនិយាយគ្នាវិញហើយនិយាយគ្នាឲ្យដាច់អហង្ការក្នុងថ្ងៃហ្នឹងថាយើងត្រូវធ្វើម៉េចបើថាគេចង់បែកគ្នាអស់បែកបែកដាច់កុំបែកគ្នាឲ្យមកត្រូវគ្នាវិញអាហ្នឹងបើថាយើងនិយាយគ្នាគឺនិយាយគ្នាឲ្យដឹងសដឹងខ្មៅវាអញ្ចឹងកុំរបៀបឆ្លោះគ្នាអត់មាត់អត់មាត់អត់មានអ្នកគេដឹងទេតើយើងនិយាយគ្នាខ្ញុំឆ្លោះគ្នាបែកផ្ទះបែកអីមិនភ័យខ្ញុំទេមករសួរខ្ញុំខ្ញុំស្ងាត់ណាមិនមែនទៅវាយគ្នាអីទេពួកខ្ញុំនិយាយគ្នានិយាយគ្នាឲ្យដឹងអស់ធម្មតាឃើញវាត្រជាក់ចិត្តរៀងខ្លួនហើយថ្ងៃក្រោយក៏គេអត់ធ្វើអញ្ចឹងយើងក៏កុំធ្វើអញ្ចឹងទៅ relationship មួយហ្នឹងដើរទៅរលូនណាអីក៏ដែរហើយដល់ពេលដែលយើងច្បាស់លាស់រៀងខ្លួនឃើញទេមានតែគេមានតែយើងហើយយើងម៉ែឲ្យគេចូលសួរយើងប៉ុណ្្នឹងទៅអានេះខ្ញុំបើរឿងស្នេហាខ្ញុំគឺខ្ញុំតាក់ទងគ្នារយៈពេលខ្លីតែខ្ញុំតាំងជាខ្ញុំច្បាស់លាស់ខ្លួនឯងហើយគាត់ក៏ដឹងពីចរិតខ្ញុំគាត់ទុកចិត្តខ្ញុំខ្ញុំក៏ទុកចិត្តគាត់ OK អបអរសាទរបងមីចិត្តបានប្តីហើយចង់សួរមួយទៀតដោយសារតែតំណងយើងវា pink ក្នុងអាតំណង pink ហ្នឹងមានដែលប្រើពាក្យធ្វើអីដឹងខ្លួនឯងពេលឆ្លោះគ្នាអី ខ្ញុំអត់ដែលប្រើពាក្យហ្នឹង អារបៀបធ្វើអីដឹងខ្លួនឯង។ គាត់ដល់ពេលយើងខឹងខ្លាំងយើងអត់មាត់តែគាត់មិនមែនយើងអត់មាត់គាត់អត់មាត់ដែរណាគាត់ព្យាយាមសួរយើងសួរយើងដែរដែរយើងចេញទៅហើយព្រោះគាត់អាយុច្រើនជាងខ្ញុំ6ឆ្នាំអញ្ចឹងគាត់ចាស់ទុំជាងខ្ញុំច្រើនពេលដំបូងមិនដំបូងក៏ខ្ញុំវាមិនមែនទៅល្អអីដឹងដឹងសដឹងខ្មៅអីដែរតែដោយសារដៃគូយើងពុកខ្ញុំធ្លាប់និយាយពាក្យបែកតែបែកអត់ដាច់ខ្ញុំនិយាយថាបែកគាត់ព្រមបែកវាអញ្ចឹងដល់ពេលគេអត់ព្រមយើងធ្វើម៉េចយើងមិននៅទៀតនៅហើយយើងនិយាយគ្នាឆ្លោះគ្នាខ្ញុំស្ដីធំស្ដីអីជិះឡាននេះឆ្លោះគ្នាអីក៏មានដែរតែខ្ញុំឆ្លោះគ្នាតិចទេខ្ញុំតាក់ទងគ្នាពុំ10ខែខ្ញុំឆ្លោះគ្នាបានតែ2ដងទេណាឆ្លោះគ្នាតែ2ដងហ្នឹងឆ្លោះគ្នាតែពេលតាក់ទងគ្នាដំបូងហ្នឹងអត់ទាន់ដឹងពីគ្នាឆ្លោះគ្នាតែ2ដងហ្នឹងគាត់ទី1ពេលគាត់ជួបគ្នាមួយខ្ញុំគាត់អត់និយាយគាត់ព្យាយាមទៅក្រៅទៅផឹកជុំមិត្តភក្តិអញ្ចឹងណាហើយខ្ញុំអត់ចាញ់ខ្ញុំតែខ្ញុំប្រាយគឺប្រាយក្នុងថ្ងៃហ្នឹងហ្មងបែកបែបបែកថ្ងៃហ្នឹងអញ្ចឹងខ្ញុំព្យាយាមធ្វើម៉េចឲ្យមកផ្ទះនិយាយគ្នាយើងនិយាយគ្នាហើយទៅជាក់ចិត្តតែអត់គ្នាធម្មតាឃើញទេ សម្រាប់បងមីវិញទង្វើរបៀបម៉េចបានបងមីគិតថាគឺជាទង្វើមនុស្សប្រុសដែលស្មោះជាមួយយើងស្រឡាញ់យើងពិតប្រាកដ អាហ្នឹងខ្ញុំសើដឹងខ្ញុំដឹងថាគេស្មោះអាទង្វើអាបន្តិចបន្តិចហ្នឹងខ្ញុំបាក់និយាយព្រោះខ្ញុំជួបផ្ទាល់ខ្ញុំបាក់អាខ្ញុំពងជួបឥឡូវហ្នឹងខ្ញុំបាក់បរិយាយអាបន្តិចបន្តិចហ្នឹងហើយខ្ញុំមិនដឹងថាត្រូវបរិយាយមិនជាមួយម្ដងក្រៅពីការយកចិត្តទុកដាក់មួយយើងហើយបើគេស្រឡាញ់យើងគេអត់ខ្លាចអីនឹងបង្ហាញទៅពិភពលោកឯងទាំងអស់គ្នាបើគេគិតថាច្បាស់លាស់មួយយើងវាម៉ែឪគេចូលសួរយើងហើយបើគេស្រឡាញ់យើងគេ show យើងទៅមនុស្សជុំវិញខ្លួន show ទៅតាម social media អីហ្នឹងឯង បងប្អូនទាំងនេះកុំភ្លេចជួយចែករំលែកវីដេអូនេះម្នាក់មួយហើយយ៉ាមានតែប៉ុណ្ណាអរគុណកញ្ញាបងមីតិចតិចខ្លាចជាអ្នកនាងឯងដែលបានចូលរួមកម្មវិធីស្នេហាខ្ញុំសង្ឃឹមថាបងប្អូនទាំងនេះនឹងយកអាពាក្យសម្ដីក៏ដូចជាបទពិសោធន៍គាត់យកទៅអនុវត្តក្នុងជីវិតពិតរបស់បងប្អូនទាំងគ្នាណា bye bye. ដៃទៅពេលហងអីហងនេះអាច។